ជាតិសង់ចំណាស់ចំបងអារ្យងធលអមត់មងវត្តមធរផងព្រមប្រពៃនេះពុទ្ធសាសនាស្នាថ្លៃថាសោភីជ្រោតជ្រាបក្នុងឌួងជីវីកំណត់ជាសាសនាជាតិខ្មែរអមរាប្រសរីរីករាយក្រៃណាស់ចាំថ្ងៃបោជាបីច្បាស់ប្រវត្តិព្រះមានហេតុហូហាថ្ងៃ15កើតខាងខ្នាត3ខែអាសាឌមានវិសាខដែរគោរពផែពិធីសាសនាបុណ្យព្រះសាសនាថ្លៃថ្លាឧត្តមខែមិគសាវៈប្រជុំវិសាខសំកំណើតសាសស្ដាអាសាតមថ្ងៃកើតបឋមទេសនាប្រជាក្នុងលោកជាថ្លាអ្នកមស្ការគុណព្រះសាពុទ្ធពុទ្ធបរិស័ទមានចិត្តស្មោះសររលឹកសង្ឃណាំងបបដោយអំណរប្រណមលំអត់ទិវាខែមិគវិសាខពិសុទ្ធអាសាតផ្ដើមកើតសង្ខរដ្ឋសេរីផត់នៃភពលោកីព្រះសាសនាថ្លៃថ្លាឧត្តមខែមិគសាវៈប្រជុំវិសាខសំកំណើតសាសស្ដាអាសាតថ្ងៃកើតបឋមទេសនាប្រជាក្នុងលោកជាថ្លាអ្នកមស្ការគុណព្រះសម្ពុទ្ធពុទ្ធបអរស័តមានចិត្តស្មោះសររលឹកសង្ឃណាំងបបដោយអំណរប្រណមលំអត់ទិវាខែមិគវិសាខពិសុទ្ធអាសាតផ្ដើមកើតសង្ខរដ្ឋសេរីផត់នៃភពលោកីអ
Make a boat here, make a boat here. គឺជាថ្ងៃមួយដ៏សំខាន់ Make a boat here, ពុទ្ធបរិស័ទក្រុមប្រាណនាំគ្នាប្រារព្ធមេឃិបូជាចំពោះមុខមីបីខែមុខជា